បាទព្រឹកនេះជួបជាមួយ idol ទៅហើយយកកង់3លេងអស់ជាង5000មើលតកង់ហើយនឹងអឺនេះកង់ឡានណា3គ្រាប់4គ្រាប់អី 4 អូ4គ្រាប់នឹងគ្រាប់ទៀតอ่ะ 4គ្រាប់អត់ដែរនេះមើលនេះមើលភ័យនោះមកស្រីនឹងទាំងអស់4គ្រាប់ 4គ្រាប់តកលេងនឹងស្តុបទៀតកាង ណាមឲ្យ4000អ5400 5400អត់លក់ទៀត លក់ទៀតខុស100ឲ្យយកឲ្យទៅ6000ជាង 1000ជាងអូខ្ញុំមិននិយាយខុសដល់5000ជាង ទៅទិញខ្នោយកមកសូម25មិនបានអានៅទាំងអស់ នៅទាំងអស់នៅឯណាទៀតនៅ បើនៅនៅនៅស្អីស្អីនោះបិទនៅទាំងអស់ នៅទាំងអស់ សូម្បីតកយនោះនោះសូម្បីតាអានោះក៏ឲ្យបាត់នោះអាឆ្នោតនោះកេះចំហ្មង តោះហើយស្រឡាញ់របស់ បាត់របស់ណាទេ ហើយបបានមកយើ អាបាត់ទៅដល់បាត់ខតាងអាហ្នឹងគេថាមិនទិញកេះទេកេះកាលណាកេះអាហ្នឹងខតាង ណាទៀត កេះអានេះនេះនេះហើយអាឆ្នោតនេះនេះឆ្នោតនោះនោះឆ្នោតកដាលនោះ ចុះនេះកេះដែរ ណា ហ្នឹងអីលឿយហ្នឹង អានេះអានេះអានេះតុកចៃ អានេះមិនកេះ អា មើលកង់3ក៏6000ជាងបងប្អូនយើងណាចង់នេះ 5500ខ្ញុំខាតអស់5 9700 1700 រយជុំដូរទៀតនេះបង បងប្អូនណាចង់លេងនៅគាត់នេះអាចតាក់ទងមកបានចង់ដូរកង់ដាក់កង់បានក៏បានដែរជុំ មក10ដល់20 24ជួបយថែមប្រហែលខ្ញុំមើលទៅដូច អត់ថែមមកយើងវិញ អា24 ទៅ24នៅថែមមកវិញ ជួមកតែខ្ញុំដល់ពេលលឺឡើងភ្នំអីសូឡើងក៏ពិតហើយយកមកតោហ្នឹង អឺ លុកចោលទិញមកខ្ញុំមក លក់ចោលទៀតខ្ញុំមក អត់ចង់បានបើបើ20អាគេរកនេះមើលស៊ីហ៎ចង់បានហើយដាក់នោះមើលស៊ីនោះ ពេលថ្ងៃនេះបានជួបបាទបើ idol ព្រីមសិនបដូរនេះរហូតតែនៅតែខ្មៅឯងតែនៅតែខ្មៅណាតែខ្មៅមកអ៊ីអន2បងប្អូនគួរគិតមើលមើលម៉ួយប្រចាំហាងទៅទេល្បីឯងទៅបានល្បីឯងអរគុណច្រើន 23នេះបាត់មានសាច់ខ្លាយ បាទអូអរគុណបងប្អូនអើយ ងอกហើយសំណុំប៉ុណ្ណានេះប៉ុណ្ណឹងអស់វិញ បានបោះតានេះមិនដឹងជាយ៉ាងណាទេបងប្អូនកង់3ហ៎ តាតា2000គីឡូឬទៅឆ្ងាយតែមួយជើងមកវិញដូរចោល 023តែនៅស្អាត បាទ ស្អីញញ តែញ៉ាំញ៉ាំទៅមើល ដូចស្រីដូចស្រីក្មេងហ្នឹងស្អីញញ តែស្រីក្មេងហ្នឹងបាន20រៀលមក ដឹកអូដឹកស្រីក្មេងបាន20រៀលទៀត 20រៀលមិននិយាយថាស្អាតហ្នឹង ដោយសារបានកង់3ស្អាតណាមកបានលុយច្រើនណាបើកង់3ចំណាស់នេះចាំបានលុយច្រើនណាស់នេះអឺចំណាស់នេះចាំបានលុយ តែថ្ងៃនេះស្អាតហ្នឹង មិននៅស្អាតណាស់ មុនឲ្យតែ10រៀលថ្ងៃនេះឲ្យ20 អាយ៉ា ឃើញខ្ញុំវាព្រាវាថាង ស៊ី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 បយហ្នឹង អ៊ំមិនដឹងពីក្មេងហ្នឹង សង្ហាយ៉ាងណា និយាយចឹងណា គេទៅសារទៀតអញ្ចឹងថ្ងៃហ្នឹងឲ្យលុយធីប10រៀលថែមទៀតពីលើអស់តោះកង់3